អ្នកណានប្រធានក្រុមគៀមក្រុមសួរចម្លើយមាន3ក្រុមមានក្រុមស្លូតក្រុមក្តៅនិងក្រុមគៀមអញ្ចឹងក្រុមស្លូតគេមានភារកិច្ចគេសួរគៀបសង្កត់ផ្នែកនយោបាយមកកាលណាសួរគៀបសង្កត់ផ្នែកនយោបាយចេញហើយគេធ្វើឯកសារដល់នឹងហើយអ្នកណាដែលសួរមិនចេញគឺគេរុញឲ្យខាងក្រុមក្តៅក្រុមក្តៅយកមកគេវាយធ្វើទណ្ឌកម្មខ្លះវាយបែកខ្នងបែកក្បាលហូរឈាមស្រាក់ខ្លះក៏សួរទៅចេញធ្វើឯកសារទៅទីនោះហើយបើសួរមិនចេញអាហ្នឹងគេរុញឲ្យមកខាងក្រុមគៀមក្រុមគៀមយកមកវាយតែមួយពាត់ពីរហ្នឹងបែកឈាមពេញខ្នងដោយថារបួសចាស់អត់តន់ជាហើយខ្លះក៏ធ្វើទៅចេញឲ្យសរសេរឯកសារទៅខ្លះមិនចេញទៅគៀមរ៉ាំរ៉ៃហ្នឹងយូរខែយូរឆ្នាំទៅខ្លះក៏បានការខ្លះក៏មិនបានការគឺយកទុកចោលទៅការធ្វើទណ្ឌកម្មការនោះគឺក្នុងចិត្តគឺសាហាវឃោខៅបើគ្មានការពិចារណាអ្វីគឺមានអំណាចអំនួតក្នុងខ្លួនហ្នឹងទៅលើខ្មាំងគឺថាមិនគិតពីអាយុជីវិតគេទេគឺថាឃើញអាយុជីវិតអ្នកទោសដូចជាសត្វជាធាតុចឹងហើយក្នុងការលើកដៃធ្វើទណ្ឌកម្មហ្នឹងគឺគ្មានចិត្តមួយថាទប់ខួរក្បាលហ្នឹងមិនអោយដៃហ្នឹងវាយមិនអោយជើងហ្នឹងទាត់ទេគឺថាមានទាំងចិត្តទាំងដៃទៅទាំងអស់ស្របគ្នាហ្មងការធ្វើទណ្ឌកម្មហ្នឹងហើយអ្នកទោសចូលមកក្នុងមន្ទីរស21មិនមែនមិនដឹងថាស្លាប់ទេគឺដឹងថាមកដល់កន្លែងមន្ទីរស21ដឹងថាយកចម្លើយអស់ហើយគឺត្រូវតែសម្លាប់ចោលទាំងអស់ ពេលខ្ញុំយាមក្នុងមួយជុំមួយថ្ងៃគឺពិនិត្យសបាន4ដងពិនិត្យសចាប់ដើមលើកសរូនមើលមើលតាមអានោមវិញខ្នោះវិញហ្នឹងរូនមើលក៏អត់អីអត់អីក៏មកអាមួយខ្សែទៀតចាប់ដើមលើកសរូនរូនមើលមើលតាមខ្នោះវិញហ្នឹងក៏អត់អីដើរមកកដាលដើរមកកដាលប្រាប់អូអាមួយខ្សែលើកដៃដល់លើកដៃវឹបងើបចាប់ដើមឆែកឆែកឆេឆែកឆេវាហ្នឹងចាប់ដើមច្បាច់ច្បោះច្បាច់ច្បល់ច្បល់មើលកបោខវាហ្នឹងចេះឡងមួយជាមួយមើលនេះមើលនោះមើលនោះមើលនេះដល់មើលវាខ្លាចវាមានឡាបកាខ្លាចវាមានយកឡាបកាហ្នឹងចាក់សរសៃដៃហ្នឹងខ្លាចសម្រាប់ខ្លួនហើយខ្លាចវាមានខ្ចៅខ្យងហ្នឹងក្នុងកប៉ាល់ខក្នុងកប៉ាល់អាវហ្នឹងខ្លាចវាយកលៀបសម្រាប់ខ្លួនរួចដើរមកចំកដាលអើគួយគួយស្ងៀមមកអាមួយខ្សែទៀតអើអាមួយខ្សែងើបងើបឈរលើកដៃដៃចាប់ដើមវក់ឆែកឆែកឆេវានឹងពិនិត្យមើលនឹងច្បាច់នេះច្បាច់មើលកប៉ាល់ខមើលចកេះខវាបាច់ច្បល់ច្បាច់ច្បល់បាច់ច្បល់ហ្នឹងរួចចាំមើលខ្លាចពិនិត្យមើលទៅខ្លាចវាមានឡាបកាយកមកចាក់សរសៃដៃហ្នឹងខ្លាចវាស្លាប់ខ្លួនហើយខ្លួនខ្លាចមានខ្ចៅមានខ្ចោវាលេបទៅសម្លាប់ខ្លួនដើរមកកដាលហោគួយណាគួយស្ងៀមចាប់ដើមដើរមកហាឯងអាណាអស់អាចដោះអាវឯងគ្មានការអនុញ្ញាតទៅយាមឯងហ៊ានដោះអាវហ៊ានដោះអាវឯងយកអាវចោលកមកអាវចាប់ដើមអាវទាញអាយកមកក្រៅមក។